ព្រះពិរុណជាទេវតាទឹកម្លៀងម្ចាស់ទឹកម្ចាស់សមុទ្រជួនកាលគេហៅថាសិន្ធុបតីគង់លើសត្វហង្សដែលជាទេវៈបង្កើតភ្លៀងនិងទឹកជាអ្នកចាំមើលសេចក្តីល្អនិងសេចក្តីអាក្រក់របស់មនុស្សលោកកាលណាគ្មានទឹកធ្វើស្រែចម្ការអ្នកដែលមានជំនឿតែងតែនិយមបន់ស្រន់បួងសួងសុំទឹកភ្លៀងអំពីទេវៈនេះព្រះពិរុណក៏ជាទេពមួយក្នុងចំណោមទេពនិព្វគ្រោះទាំង9ផងដែរព្រះពិរុណជាអាទិទេពដ៏ធំចំណាស់មួយដែលត្រូវបានគេគោរពក្នុងសាសនាហិណ្ឌូក្នុងចំណោមទេពធម្មជាតិជាច្រើនទៀតដូចជាព្រះអគ្គនីតំណាងឲ្យភ្លើងព្រះពាយតំណាងឲ្យខ្យល់ព្រះគង្គាតំណាងឲ្យទន្លេគង្គាព្រះម៉ែធរណីតំណាងដីព្រះសូរិយាតំណាងព្រះអាទិត្យព្រះចន្ទ្រាតំណាងព្រះច័ន្ទព្រះយមៈតំណាងឲ្យព្រះយមរាជព្រះឥន្ទ្រាតំណាងឲ្យស្ដេចទេវតាព្រះកាលតំណាងឲ្យពេលវេលានិងព្រះម៉ែរាត្រីឬរាត្រីតំណាងឲ្យភាពងងឹតព្រះពិរុណជាតំណាងនៃពពកអណ្ដែតទឹកសមុទ្រនិងភ្លៀងមានព្រះនេត្រច្រើនអាចមើលជុំវិញពិភពចក្រវាឡបានទាំងមូលដើម្បីថែរក្សាជីវិតសត្វលោកនិងដំណាំដាំដុះផ្សេងព្រះពិរុណមានយានជំនិះសម្បូរបែបណាស់ភាគច្រើនជិះលើសត្វមកនិងក្រពើឈ្មោះវាហនៈនិងសត្វនៅក្នុងទឹកជាច្រើនទៀតបើព្រះអង្គជិះនៅលើសត្វមកកាន់ពស់មួយឈ្មោះថាបាសៈបើនៅចម្លាក់អង្គរវត្តព្រះពិរុណជិះនាគច្បាំងជាមួយអាសលហើយចំពោះប្រទេសថៃបានយកព្រះពិរុណគង់លើសត្វនាគនេះជាស្លាកសញ្ញានៃក្រសួងធនធានទឹកទៀតផងព្រះពិរុណក៏ជិះនៅលើសត្វហង្សឬកងានដែលមានឈ្មោះថាហំសៈដែលមានចំនួន7ចម្លាក់នៅខ្មែរមានហង្ស4ឬ1ដែលព្រះហស្ថកាន់ផ្កាឈូកបដិមាព្រះពិរុណនៅខ្មែរមានទម្រង់ល្អវិចិត្រណាស់តែទម្រង់ជាច្រើនក៏មិនសូវបានគេនិយមឆ្លាក់ម្ដងទៀតនោះទេ